ស្រាប់មានអង្គបានសហការជាមួយនឹងក្លឹបបាល់ទាត់ Borussia Dortmund ដែល31នៅក្នុងប្រទេសអាល្លឺម៉ង់ដើម្បីផ្តល់នៅបទពិសោធន៍ទស្សនាដល់អ្នកគាំទ្របាល់ទាត់ក្នុងប្រទេសកម្ពុជានៅយប់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ម្សិលមិញនេះស្រាប់មានអង្គបានរៀបចំនៅកម្មវិធី Dortmund Night ផ្តល់ឱកាសដល់អ្នកគាំទ្របាល់ទាត់បានឃើញដោយផ្ទាល់ភ្នែកនិងថតរូប Selfie ជាមួយនឹងពានរង្វាន់បាល់ទាត់របស់អាល្លឺម៉ង់នៅភោជនីយដ្ឋានកន្លែងចាស់អ្នកចូលរួមទាំងអស់ចូលរួមលេងហ្គេមកំសាន្តសប្បាយៗដើម្បីឈ្នះសម្ភារៈកីឡារបស់ក្លឹប Dortmund និងអាចឈ្នះសម្បត្តិទៅទស្សនាការប្រកួតផ្ទាល់បែប VIP នៅប្រទេសអាល្លឺម៉ង់នាពហុលដ្ឋាន Signal Iduna Park របស់ក្រុម Dortmund ផងដែរលោកអ៊ុងគីកុងចាងវាងផ្នែកលក់របស់ក្រុមហ៊ុនអង្គរកម្ពុជា Cambro បាននិយាយថាយើងមានមោទនភាពនៅក្នុងការចាប់ដៃគូជាមួយនឹងក្លឹបបាល់ទាត់ដ៏ល្បីនៅក្របខ័ណ្ឌ Bundesliga មួយនេះជាពិសេសគឺការផ្តល់រង្វាន់លើកទឹកចិត្តដល់អ្នកគាំទ្រតាមរយៈការផ្តល់ឱកាសឲ្យពួកគេទទួលបានភាពរីករាយជាមួយនឹងស្រាបៀអង្គរមិនត្រឹមតែនៅក្នុងប្រទេសប៉ុណ្ណោះទេថែមទាំងនៅក្រៅប្រទេសពលនៅក្នុងប្រទេសអាល្លឺម៉ង់ផ្ទាល់តែម្ដងសូមបញ្ជាក់ផងថាកម្មវិធី Dortmund Night របស់ស្រាបៀអង្គរនឹងចាប់ផ្ដើមថ្ងៃទី8ដល់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2017នៅតាមហាងមួយចំនួនក្នុងរាជធានីភ្នំពេញសៀមរាបនិងក្រុងព្រះសីហនុ